tới cái nhào tái ngày đi nhưng mà nhào tới cứខ្ញុំចំហុយកុំមួនអញ្ចឹងបើចង់ដឹងថាមានរសជាតិឆ្ងាញ់ប៉ុណ្ណាសូមតាមដានទស្សនានេះដាក់ឆ្នាំងដាក់ទឹកទឹកឲ្យក្តៅសិនបានដាក់ពងមាន់យើងវាពងមាន់ចូលឡើងទៅហើយអូទឹកក្តៅហើយបងប្អូនអញ្ចឹងនេះយើងដាក់ហើយយើងចូលទៅចាក់ទុកមានទុកទៀតបងប្អូនតោះទាំងអស់គ្នានេះលាយអំបិលរឹតឌីម្រេចស្ករសគ្នាចាប់ដើមឆ្ងាញ់ជាងស្ងោរបងប្អូនព្រោះអត់មានជាតិទឹកទឹកស្ងួតទឹកចំនួនដំណឹង
นแต่อัคเนียแต่มันตุสนาเป็นเอาจุกหินวิทย์เอาไก่บายบาย